បងប្អូនទាំងអស់គ្នានេះគឺជាប្រភេទអីវ៉ាន់ភ្ញៀវគាត់យកមកកាត់បងប្អូនសិតតែជាប្រភេទហូលខ្មែរសូត្រសុទ្ធណាបងប្អូនសិតតែជាប្រភេទហូលខ្មែរសូត្រសុទ្ធបើសិនជាបងប្អូនមានតម្រូវការបងប្អូនអាចមកកាត់ដល់ទីតាំងផ្ទាល់ក៏បានបងប្អូនអាចកម្ម៉ង់តាមអនឡាញក៏បានឬក៏ផ្ញើអីវ៉ាន់យកមកបងប្អូនធ្វើជូនក៏បានដូចគ្នាដែរដោយសារថាជាទូទៅបងអូនទទួលទាំងក្នុងអនឡាញនិងបងបងដែលគាត់មកធ្វើការ order នៅទីតាំងផ្ទាល់ហើយនឹងកណាត់ដែលបងបងយកមកគឺបងអូនទទួលធ្វើជូនដូចគ្នាបងប្អូននេះគឺសិតតែជាប្រភេទហូលខ្មែររបស់យើងប្រភេទសូត្រសុទ្ធបងប្អូនស្អាតតែនេះជាប្រភេទអីវ៉ាន់ភ្ញៀវដែលគាត់យកមកទីតាំងខ្ញុំផ្ទាល់ច្រើនបងប្អូនចូល10 10ឯងបងប្អូន10ជាងឯនេះបើសិនជាបងប្អូនមានតម្រូវការបងប្អូនអាចមកដល់ទីតាំងផ្ទាល់ក៏បានដែរទីតាំងបងប្អូននៅជាប់ពេទ្យអខិតសែនសុកបងប្អូនជាប់ពេទ្យអខិតសែនសុកយើងណានេះគឺប្រមួងសូត្រប្រមួងលាតបងប្អូននេះហូលគោមធំណាគោមស្អាតស្អាតណាស់បងប្អូនចំណែកនេះគឺប្រភេទប្រមួងលាតស្អាតបងប្អូនស្អាត